ឈននិស័យជីដាក់ចន្ទីក្នុងខែ6ខែ7នេះគួរដាក់ NPK លេខប្រមាណអត់អីទេបងបងចង់យកលេខប្រមាណមកដាក់ក៏បានដែរជាសរីរាង្គក៏បានជាគីមីក៏បានដែរអត់អីទេណាហើយគ្រាន់តែថាចេះនៅដើមដៃចេះវាត្រូវការសូត្រខ្ពស់ជាងគេបន្តិចបើយើងយកលេខស្មើគ្នាមកដាក់ក៏បានឬក៏យកជីដែលមានលេខអាសូតខ្ពស់យកមកដាក់ក៏បានដែរបាទបាទជាគាត់នៅតាក់ទើកន្លែងហ្នឹងបានជាគាត់សួរណាបាទអញ្ចឹងគ្រាន់តែថាចេះខែនេះគឺយើងដាក់ដើម្បីឲ្យចន្ទីវាល្អដងដើមលាស់ត្រួយលាស់អីតែប៉ុណ្្នឹងទេបន្ទាប់ពីយើងធ្វើមេឃរួចណាអញ្ចឹងបានក្នុងវីដេអូមុនមុនខ្ញុំតែងតែបញ្យល់ឲ្យយកជីសរីរាង្គឬក៏ជីទឹកជីត្រីជីផ្លែឈើជាដើមហ្នឹងយកមកដាក់ក៏បានដែរបើសិនជាយើងអាចផលិតបានខ្លួនឯងណាអាហ្នឹងករណីយើងអត់មានលុយទិញជីកញ្ចប់តែបើយើងមានលទ្ធភាពទិញជីកញ្ចប់បងប្អូនយកជីដែលមានអាសូតរៀងខ្ពស់បន្តិចទៅយកមកដាក់ក៏បានឬក៏លេខ3ដើមស្មើគ្នាក៏បានដែរអត់ជាបញ្ហាទេណាបាទលេខ3ដើមស្មើគ្នាហ្នឹងគឺมันសំដៅទៅលើគីមីឬក៏សរីរាង្គទេបាទហ្នឹងគឺយើងយកមកដាក់ក៏បានឬក៏លេខដែលមានអាសូតខ្ពស់លេខខាងដើមណារៀងខ្ពស់បន្តិចទៅដើម្បីអីព្រោះដើម្បីឲ្យស្លឹកវាខៀវល្អដងដើមវាមានកម្លាំងដូចជាអាសូតអីតាដាក់តែ24ម៉ោងអីជាងអីទេគឺចន្ទីចាប់ដើមដំណាំយើងចាប់ដើមបឺតបានណាណាបាទអញ្ចឹងគឺល្អទេណាបងអឺនិស័យបាទអញ្ចឹងស្រ័យលើបងបាទហើយបើយល់ល្អដាក់រៀងអាសូតរៀងខ្ពស់តិចទៅទោះបីជាអឺអាសូតរៀងខ្ពស់ហ្នឹងទោះបីជាលេខប៉ុន្មានក៏បានដែរបាទសំខាន់ដាក់ទៅឲ្យវាអាចបឺតបានដងដើមវាមានកម្លាំងណាបាទបងអនមេងឌីបាទជម្រាបសួរបងបើយើងធ្វើជីផ្លែឈើតើប្រើវត្ថុធាតុដើមអ្វីខ្លះបងជួយប្រាប់ផងអរគុណបាទអឺសម្រាប់ជីផ្លែឈើសួរថាវត្ថុធាតុដើមអីល្អជីផ្លែឈើតាមពិត ផ្លែឈើអីក៏បានដែរល្ហុងទុំបាទមានផ្លែម្នាស់មានស្វាយទុំចេកទុំអីហ្នឹងបាទគឺយើងអាចយកមកផលិតបានហើយយើងមានស្ករងូយើងត្រូវមានមេ GEM បាទអាហ្នឹងតែប៉ុណ្ណឹងក៏ OK ដែរបាទប៉ុណ្ណឹងអញ្ចឹងសួរថាយើងយករូបមន្តទាំងអស់ហ្នឹងយើងយកទៅផលិតដោយមធ្យោបាយណាអានេះគ្រាន់តែជាយោបល់របស់ខ្ញុំណាអឺផ្លែឈើយើងដាក់3គីឡូទៅយើងចិត្តយកគ្រាប់ចេញបើថាយកស្វាយទុំមកផលិតណាតែយើងលាយដូចជាម្នាស់ដូចអីឆាប់កាច់ល្អណាដូចល្ហុងទុំអីជាដើមអញ្ចឹងទៅបាទល្ហុងទុំឬក៏ផ្លែស្វាយទុំអីហ្នឹងយើងលាងវាឲ្យស្អាតបាទឲ្យអស់ចៃអស់មេរោគអីទៅហើយយើងយកវាចិត្តយកគ្រាប់ចេញបាទចំនួន3គីឡូទឹកស្អាត10លីត្រស្កររងូ1គីឡូបាទស្ករងូបើយើងចង់ដាក់លើសពី1គីឡូក៏បានដែរអត់ជាបញ្ហាទេហើយអឺមួយទៀតគឺយើងប្រើមេ GEM មេ GEM បើសិនជាមានយើងអាចដាក់ដល់កន្លះលីត្រក៏បានដែរណាយើងដាក់បាទក្នុងទឹកអឺ10លីត្រហ្នឹងបាទហើយយើងចង់ដាក់លើសពីកន្លះលីត្រក៏វាបានដែរព្រោះដាក់មេជីទៅវាធ្វើឲ្យឈ្ងុយល្អបាទវាធ្វើឲ្យជីរបស់យើងកាច់ឈ្ងុយល្អហើយយើងចិញ្ច្រាំផ្លែឈើឲ្យដុំតូចតូចតិចទៅយើងដាក់លាយជាមួយកូរជាមួយស្កររងូហើយយើងដាក់មេជីទៅជាមួយហើយបើអត់មេជីយើងអាចប្រើអឺដូចជាមេដំបែបាទមួយគ្រាប់អីទៅបើអត់មេដំបែបងប្អូនអាចប្រើជាមួយនឹងទឹកដោះគោជូរបាទពីរកំប៉ុងតូចតូចហ្នឹងទៅតែទឹកដោះគោជូរអាសុតសុតណាហើយបើអត់ទឹកដោះគោជូរយើងតែមួយមេតបែខ្ញុំជឿជាក់ថាមានហើយតាមផ្សារអត់ខ្វះទេអឺ500បានមួយគ្រាប់ពីរគ្រាប់អីហ្នឹងគឺយើងយកមកផលិតបានហើយបាទហើយបើសិនជាយើងធ្វើមេ GEM ខ្លួនឯងបានក៏ល្អដែរបាទអាហ្នឹងណា OK អញ្ចឹងគឺយើងយកមកផ្សំជាមួយគ្នាទៅហើយយើងផលិតទៅហើយយើងដាក់មួយសប្តាហ៍យើងដាក់ចូលធុងបិទឲ្យជិតទៅហើយយើងក្នុងវាទុកទៅណាបាទទុកក្នុងម្លប់ទុកក្នុងរោងអីចឹងទៅកុំឲ្យវាត្រូវថ្ងៃហើយមួយសប្តាហ៍ឬក៏កន្លះខែចាំយើងបើកគោមើលទៅក៏បានដែរគោម្ដងទៅបើសិនជាផលិតត្រូវរឿងវាឡើងក្លិនរៀងឈ្ងុយហើយវាអត់នេះទេណាក្លិនវារៀងឈ្ងុយអញ្ចឹងគឺយើងអាចយកមកប្រើបានហើយដល់ពេលប្រើខ្លាំងណាស់បើសិនជាយើងប្រើរូបមន្តហ្នឹងអាចនឹងទឹក1លីត្រយើងលាយទឹកបាន1000លីត្រទឹកជីដែលយើងផលិតណាបាទប៉ុន្តែសារធាតុចិញ្ចឹមវាអត់គ្រប់វាអត់ល្អដូចអាយើងអារបស់ដែលគេលក់ស្រាប់បាទយើងអាចបានលក្ខណៈចំការតិចតួចឬក៏បដោះអាសន្នយើងប្រើបំពន់ត្រួយអីតិចតួចឬក៏ស្រោចគល់អីតិចតួចបាន បើយើងប្រើខ្លាំងពេកវាអាចនឹងរួញស្លឹកវាក្តៅបាទឬក៏វាអាចឆេះរឹសអាហ្នឹងបើយើងដាក់គល់ណាOK បងពុទ្ធីហុកដីខ្សាច់មិនសូវមានជីជាតិអាចកែដីដោយយកទឹកអាចជ្រូកស្រោចគៀនគល់ដើមចន្ទីបានទេបាទតិចតួចមកអីទេបងស្រោចទៅផ្សំគ្នា តែបើយកល្អយើងគួរតែប្រើជីកំប៉ុស្តវិញបាទដីមិនសូវមានជីជាតិណាយើងប្រើជីកំប៉ុស្តឲ្យបាន2ដងអីទៅក្នុងមួយរដូវបាទហើយបើចង់ឲ្យវាស្ទុះខ្លាំងយើងលាយជីគីមីតិចតួចទៅបាទយើងលាយទៅដូចថាជីកំប៉ុស្តអីឧទាហរណ៍ថាយើងផលិតខ្លួនយើងយើងធ្វើតាមបច្ចេកទេសតាមក្បួនត្រឹមត្រូវហើយយើងលាយជាមួយជីគ្រាប់តិចតិចទៅហើយយើងយកទៅដាក់អាហ្នឹងក៏បានដែរណាដីអត់សូវមានជីជាតិឬក៏ប្រភេទដីជាំទឹកបាទប្រភេទដីជាំទឹកខែ9ខែ10អីហ្នឹងបាទអញ្ចឹងគឺខែ6ខែ7នេះគឺយើងត្រូវសម្រួលវាឲ្យហើយយើងត្រូវសេរីវាឲ្យស្អាតបាទបំពន់ត្រួយដងដើមដាក់ជីអីឲ្យហើយទៅខែ6ខែ7ហ្នឹងណាបាទទៅជារឿងល្អបាទទៅចន្ទទីយើងមានកម្លាំងហើយយើងយកផ្លែតន់គេតន់ឯង OK អញ្ចឹងអានេះគឺក្បួនថែចន្ទទីរបស់យើងបាទ OK មានជាសំណួរបងប្អូនអាចសួរបន្ថែមបានបាទលោកគ្រូប្រាប់អស់អស់អញ្ចឹងតិចគេលែងទិញជីលោកគ្រូហេ មិនអីទេបាទអត់អីទេបាទសំខាន់បងបងយើងចេះឲ្យកាត់បន្ថយចំណាយទៅប៉ុណ្ណឹងបានហើយมันជាបញ្ហាទេរឿងហ្នឹងបាទព្រោះថ្នាំមួយចំនួនយើងអាចធ្វើខ្លួនឯងបានបាទក៏យើងព្យាយាមធ្វើទៅដើម្បីកាត់បន្ថយការចំណាយហើយថ្នាំមួយចំនួនទៀតបាទយើងជិះអត់រួចពីការទិញទេដូចជាពពួកកាល់ស្យូមបូរុនដូចយើងបាញ់ទប់ផ្លែមិនឲ្យជ្រុះថ្នាំជំងឺថ្នាំសត្វល្អិតអីហ្នឹងបាទយើងផលិតខ្លួនយើងអាចជ្រុលអាចលើសអាចខ្វះមិនមែនសុវត្ថិភាពដល់ចន្ទទីយើងទេក៏ប៉ុន្តែអឺអ្វីដែលយើងអាចជំនួសបន្ថែមបានដូចមិញហ្នឹងគឺយើងអាចធ្វើបានណាជីត្រីជីផ្លែឈើជីលមួកសត្វអីហ្នឹងយើងអាចច្នៃខ្លួនយើងបានយើងគួរតែច្នៃទៅលោកគ្រូថៃត្រៃខូអាចលាយជាមួយជីឬក៏ថ្នាំដួងកណ្ដៀស្រោចគល់បានអត់បាទលាយបានអេអត់អេបើថ្នាំណាដែលមានកំហាប់ខ្ពស់អត់ឲ្យលាយទេបងបាទបើសិនជាមិនសូវជាមានកំហាប់ខ្ពស់អត់អីទេណាបាទកំហាប់ខ្ពស់ចង់មានន័យថាថ្នាំនឹងខាប់ពេកឬក៏វាខ្លាំងពេកត្រៃកូរ៉ាម៉ាគឺជាពពួកបាក់តេរីល្អមានជីវិតបាទអញ្ចឹងយើងមិនត្រូវលាយឲ្យនេះទេណាបងថ្នាំប្រេងលាបបានទេបងថ្នាំប្រេងលាបបានទេអូបងអត់សូវយល់បងថ្នាំប្រេងចាំបង comment ម្ដងទៀតបង comment ម្ដងទៀតណាខ្ញុំកាត់រួចហើយចោលបាទបាទបាទបងស្ដាយបងបើសិនជាមិនអាចចោលបានមានអីតែបើចោលក៏តាមនឹងចោះបាទលោកគ្រូដីលោកគ្រូចោះដីលែងយកទៅលាបដើមកៅស៊ូដីអីដែរបងសង្ស័យដីសឯឬក៏អត់អត់សូវយល់បងលាបដើមកៅស៊ូតើប្រើបានទេបាទអូបងវណ្ដាបងវណ្ដានិយាយរួមទៅចេះចង់មានន័យថាកាត់មុខមុខរបួសវាណាមុខរបួសមែកលាបអីឲ្យល្អបំផុតក្បាលសកសិកម្មលាយមួយត្រៃកូរ៉ាទៅសម្រាប់មេរោគបានល្អហើយបើមិនចឹងទេបាញ់ត្រៃកូរ៉ាលាងមកស្អាតមកជោគហើយយើងលាបអាក្បាលសតទេក៏វាបានដែរលាបបន្តិចបន្តិចទៅកុំឲ្យតែវាដួងពងដាក់ពេលដែលមែកអាមុខរបួសនឹងវាងាប់ទៅណាវាក្រៀមទៅណាបាទការពារតែប៉ុណ្្នឹងទេបាទការពារតែប៉ុណ្្នឹងទេហើយណាមួយទៀតយើងលាបទៅកុំឲ្យវាហូរជ័រខ្លាំងពេកចូលហូរជ័រខ្លាំងពេកវាខ្សោយដើមតែប៉ុណ្្នឹងប្រេងម៉ាស៊ីននិងខ្លាញ់គោដែលគេយកទៅដាក់នៅក្នុងពីរឡាងมันអាចប្រើលើដំណាំណាទាំងអស់OK បងត្រូវបាទប៉ុន្តែបើករណីតល់ច្រកឬក៏ខ្វះអាហ្នឹងគឺយើងអាចបណ្ដោះអាសន្នអីតិចតួចវាមិនអីទេប៉ុន្តែបើប្រើវាមិនមានប្រយោជន៍អីដល់ចន្ទទីយើងទេដល់ដំណាំយើងទេត្រូវហើយបងប៉ុន្តែអានេះករណីបងប្អូនយើងបាទបើយើងតាមក្បួនបច្ចេកទេសតាមក្បួនអឺកសិកម្មតែម្ដងវាច្បាស់ណាស់มันអាចយកទៅប្រើបានក៏ប៉ុន្តែអ៊ំអ៊ំតាតាជួនកាលគាត់មិនដឹងដឹងទៅរយណាបើដូចឥឡូវឧទាហរណ៍ដូចតំបន់ខ្ញុំអីលេងសិត10 20គីឡូពីផ្លូវផ្លូវកស៊ូផ្លូវអីហើយចេញពីហ្នឹងទៅរំទៅដល់ដេប៉ូលក់អីចឹងទៅវាយូរអាករណីភ្លាមភ្លាមតច្រកអីចឹងទៅអត់មានអីធ្វើក៏គាត់លៀបអាហ្នឹងទៅបដោះអាសន្នបាទប៉ុន្តែបើល្អបំផុតគឺយើងប្រើកបោសអាហ្នឹងគឺ OK ហើយវាសុវត្ថិភាពចន្ទទីយើងណាហើយវាមានប្រយោជន៍ដល់ដំណាំយើងហើយបើអត់កបោសទេអាកបោយើងលាបផ្ទះអាហ្នឹងក៏វាជួយបានខ្លះដែរហើយយើងលាយអឺត្រៃកូរ៉ាម៉ាតិចតួចទៅអាហ្នឹងគឺ OK ហើយបាទ OK OK អញ្ចឹងសម្រាប់វីដេអូនេះសូមប៉ុណ្ណឹងចុះហើយយើងនឹងជួបគ្នាវីដេអូក្រោយទៀតបាទអរគុណ។